ចាសសូមគោរពជំរាបសួរសាច់ថ្មីអស់លោកលោកស្រីប្រិយមិត្តរាជសិកជនជាទីគោរពសូមស្វាគមន៍មកកានវគ្គទី2ជាមួយនឹងកម្មវិធីការចាប់ឆ្នៃដងសំណាលតោ639ចាគេថានៅក្នុងយប់នេះគឺយើងមានអតិថិជនដែលមានវត្តមានពិសេសមែនតើចាតបានផ្ដល់កិត្តិយសចូលរួមជាមួយនឹងកម្មវិធីរបស់យើងចំណងថាគាត់ចេញមកពីខាងណាហើយមានឈ្មោះអ្វីឆ្នាំទឹកប្រាក់ចំនួនប្រមាណនោះឥឡូវនេះកុំឲ្យរង់ចាំយូរធ្វើកិច្ចសន្និសីទជាមួយនឹងខ្ញុំទាំងអស់គ្នាតែម្ដងចាអរគុណសូមជម្រាបសួរបងចាជម្រាបសួរកថាថ្ងៃនេះគឺថាអញ្ជើញមកទាំងក្រុមគ្រួសារតែម្ដងចាអរគុណចាសូមជួយណែនាំឈ្មោះនិងទីកន្លែងដែលបងអញ្ជើញមកផងខ្ញុំបាទឈ្មោះអែមសុវត្ថិមកពីខេត្តបន្ទាយមានជ័យឃុំស្រក្រាំស្រុកបាជេតចាអូហូឆ្ងាយមែនតើចាអ្នកបន្ទាយមានជ័យហើយអញ្ជើញមកតាំងពីថ្ងៃណាដែរបងមើលតាំងពីថ្ងៃទី16ថាស្ថានៅភ្នំពេញយើងចាហើយយប់នេះទទួលទឹកប្រាក់ហើយអញ្ជើញទៅវិញទាំងយប់ឬក៏មិនដែរត្រាដល់នេះមកយប់ទៀតនៅភ្នំពេញមកយប់ទៀតចានៅក្នុងយប់នេះតើបងចេះទឹកប្រាក់ចំនួនប្រមាណដែរ4លានរៀល4លានរៀលចាលើកទីប្រមាណហើយសម្រាប់បងលើកទី1របស់ស្រាប់ខ្ញុំចាលើកទី1ចាធ្វើការផ្សងសំណាងជាមួយនឹងឆ្នោតយើងយូរហើយឬនៅដល់ផ្សងលើកនឹងឯងតែផ្សងអស់3ដុល្លារអូហូយចាលើកទី1សម្រាប់បងធ្វើការផ្សងសំណាងអូហូយចាពិតជាពិសេសខ្លាំងមែនតើឲ្យធ្វើការផ្សងសំណាងតាមរយៈអ្វីដែរតាមរយៈខលមក6639ចាបានន័យថាផ្សងសំណាងតាមរយៈប្រព័ន្ធទ្រព្យសម្បត្តិ Smart ចាមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលផ្សងសំណាងលើកទី1ឲ្យឈ្នះរហូតដល់4លានបែបនេះសบายរីករាយមែនទែនមិនដែលធ្លាប់បានត្រូវទេអរគុណចាគាត់ថាពិតជាពិសេសខ្លាំងមែនតើចាគាត់ថាអរគុណខ្លាំងមែនតើសម្រាប់ការចំណាយពេលវេលាដែលមានតម្លៃចូលរួមជាមួយនឹងកម្មវិធីរបស់យើងចាឥឡូវនេះចាមិនអោយបងប្រុសជួយមកពីខាងខាត់ឆ្ងាយហើយតន្ទឹងរង់ចាំជាមួយរង្វាន់របស់គាត់នឹងយូរទេចាសូមគោរពអញ្ជើញអ្នកតំណាងឲ្យខាងក្រុមហ៊ុនឆ្នោតនេះនៅសំណាងចាធ្វើការប្រកួតសែកចាពលរាជជួនទៅដល់បងប្រុសតែម្ដងចាសូមអរសាទរដល់អតិថិជនដែលមានសំណាងឈ្នះចាទឹកប្រាក់ពលរាជពីក្រុមហ៊ុនឆ្នោតនេះនំសំណាងចាចាអរគុណឥឡូវនេះធ្វើការថតរូបមួយសិនដើម្បីទុកជាអនុស្សាវរីយ៍ចាអរគុណច្រើនចាបងអាចសម្រាប់បានជូនពរបងសំណាងល្អចាជាពិសេសនោះការធ្វើដំណើរទៅវិញចាប្រកបដោយសុវត្ថិភាពទាំងក្រុមគ្រួសារតែម្ដង